្មីថ្មីនេះមានរឿងគួរឲ្យភ្ញាក់ផ្អើលបានកើតឡើងជុំវិញបញ្ហាចម្រូងចម្រាសរវាងប្រទេសកូរ៉េខាងត្បូងនិងប្រទេសជប៉ុនដែលធ្វើឲ្យភាគីប្រទេសទាំងពីរមើលមុខគ្នាលែងចំរហូតដល់ថ្នាក់រំផ្សាយកម្មវិធីសម្ដែងរបស់តារាកូរ៉េជាច្រើនក្រុមដែលក្រុងនឹងសម្ដែងក្នុងកម្មវិធីកម្សាន្តរបស់ប៉ុស្តិ៍ទូរទស្សន៍ជប៉ុនមួយផងដែរនៅក្នុងនោះរឿងរ៉ាវរបស់ជីមីនសមាជិកក្រុម BTS ត្រូវបានជន់ឆ្លៀតអាកាសមួយចំនួនតូចយកមកបំផុសបំផុលដោយសារតែរូបភាពដែលជីមីនពាក់អាវរូបក្របបែកកាលពីឆ្នាំ2015ត្រូវបានលើកឡើងក្លាយទៅជាបញ្ហាក្តៅនិងរងការរិះគន់យ៉ាងខ្លាំងដើម្បីឆ្លើយតបទៅនឹងបញ្ហានេះប្រតិកម្ម Big Hit បានចេញសេចក្តីថ្លែងការណ៍មួយក្នុងគោលបំណងសំទោសដល់អ្នកដែលពាក់ព័ន្ធនិងទទួលរងការឈឺចាប់ចំពោះរឿងដែលរូបភាពរបស់ជីមីនត្រូវបានលើកឡើងនិយាយសារជាថ្មីដែលហាក់បីដូចជារំលឹកដល់អតីតកាលដល់ Fan ឈឺចាប់សម្រាប់ប្រជាជនជប៉ុនទាំងនោះ Big Hit បាននិយាយថាក្រុមការងារទាំងអស់គ្មានចេតនារំលឹកឬធ្វើឲ្យប៉ះពាល់ដល់នរណាម្នាក់ឡើយប៉ុន្តែពួកគេសូមអភ័យទោសចំពោះកំហុសដោយអចេតនានេះព្រមទាំងសន្យាថានឹងពិនិត្យមើលបានល្អិតល្អន់ជាងនេះសម្រាប់រាល់គ្រប់សម្លៀកបំពាក់របស់ BTS ដើម្បីជាការលុបលាងទោសផលិតកម្ម Big Hit នឹងតាក់ទងទៅកាន់សមាគមជនជាតិជប៉ុននិងកូរ៉េដើម្បីជួបជន់រងគ្រោះដោយក្របបែកហើយពន្យល់ពួកគេនឹងសុំទោសចំពោះការឈឺចាប់ព្រមទាំងផ្ដល់លិខិតសុំទោសដល់អ្នកដែលរងគ្រោះដោយសារបញ្ហាទាំងនេះផងដែរជាចុងក្រោយ Big Hit ក៏សង្ឃឹមដែរថាការសុំទោសនេះនឹងធ្វើឲ្យអ្វីៗប្រសើរឡើងហើយគ្រប់យ៉ាងនឹងបញ្ចប់ទៅដោយល្អសម្រាប់ BTS និងក្រុមអ្នកគ្រប់គ្រងនៅក្នុងប្រទេសជប៉ុនទាំងអស់